ตอนนี้มือก่อนชรามอ่ะชรามดามบาดกระเล็กมือตาก็เชิงจ่าได้บางโป้นะบอดไปซอดดำตะลงจ่าได้ตาสังฆทานมาจากการเป็นไปชรามมวยได้บาดนี่ดาวได้บอดดำนาบอตาจังบาดนี่สะอาดได้บางโป้นี่ระเบียบปงเรียดาวบางโป้นี่ระเบียบปงเรียดาวคือแบบนั้นบาดคือดักถนอมบามวยจังไงจมวยนึงสอบโรวีบ่าปรสอาดโรวีบ่าคนนี้จับดันตะเละกรมการเงียเยอะđặc biệt trong cà phê mà chặt năng đấy hayเรายังมาตะเละนี่ตะเละแบบนั้นบางคนเดียวบาทจุริบสู่บางคนออกนี้บาทเขาอาวิดีโอมาบางคนเคยสระไปคือเช่นtừมือคนเช่าบาทเลือกโรงน้ำโลมีเนยจมกาคนเช่าย้อมเช่นtừตั้งปีเมาประปีปรักบางคนให้ย้อมเติบแต่มาดอลที่วิปูนบานใบเจียมาเมาเชียงไอ้บานใดเรามากับลูกได้บางคนเป็นแต่ใดมาเติบดูเจริญเสร็จบางคนมาเติบในชีวิตกรรมเพียบเลือกโรงบางคนเนี่ยให้สำหรับได้เลือกโรงน้ำโรงที่ได้คือยังเติบแต่ชูบานมาไงที่บางคนชูตอนหายยังก็เพลียงเมาแต่มาดองเนี่ยบางคนมืออันใดมือตัวสามก็โคลแต่มาดองบางคนใดนี่ละยังชูใดสามเราเลือกโรงใดสามเราเอาเทียนบางคนให้สำหรับคนเจ้ายอมนี่เป็นก็เรื่องยืดยาวได้บางคนมองปมใบปมบัวนั่นเติมมาดอเลยดาซาละโวลบางคนลายชื่อทำไมโจเป็ดมาเติมมาดอเลยกระดาษไงตรงไงนั่นตามันหกไปโอ้เนี่ยมันหกชราบางคนนั่นนี่โอ้งานบางคนนะบาดงานบางคนนั่นนี่มาเมื่อคันนี้ถึงไหมมันหกเนี่ยบางคนนะชีวิตชีกะก้อมคนมีแต่ปนังนี่บอกใบมาเปรวมมาไงบ่านี่ตางานđó là mười hai bang ôn với còn nè đâu khang cặp pốt đấy pú sao nè cặp pốt bang ôn cặp pốt bàประกอบปีหกใบหายจอดធ្វើការតែម្ដងបងប្អូនមកក្រុមគឺចោះកាប់ដើមហើយមកក្រុមនេះគឺលើកដើមបាទលើកដើមដើម្បីយកទៅកាប់សម្រាប់ដាំបងប្អូនស្អាតហើយទៅเอาเวนជើងវាต้องផាត់ទៅលើកដើមមកសម្រាប់ដើមនេះដែរគឺខ្ញុំអត់ដាក់នៅក្នុងដីចំការខ្ញុំទេដោយសារយើងពិបាកព្យួរហើយពេលពូនទៅយើងដឹកដាក់តែម្ដងបងប្អូនអញ្ចឹងវាងាយស្រួលហើយសម្រាប់បងប្អូនវិញធ្វើកសិកម្មដូចខ្ញុំដែរឬក៏យ៉ាងណាបងប្អូនជួយប្រាប់ផងបងប្អូននេះចាប់ដើមតលាក់ក្រុមការងារយើងដឹកពីចំការផ្សេងមកចិត្តហ្នឹងដែរទេហើយឥឡូវយើងមកតលាក់នេះតលាក់បែបហ្នឹងបងប្អូននេះយើងដើរព្រាយមកបនុកបុន10-20បាច់ចឹងណាបាទហើយក្រុមការងារយើងដាំនៅកណ្ដោះបងប្អូនតលាក់ដើមស្អាតដែរបាទនេះសកម្មភាពការកាប់ដើមបងប្អូននេះកាប់បែបហ្នឹងបងប្អូនកាប់បែបហ្នឹងបងប្អូនកាប់កំដឲ្យដល់ចង់ពេកមុំចោលខ្លះទៅចង់កុំស្ដាយហ្នឹងបាទនេះគាត់ទឹកដីចាស់បាទអីទឹកដីទាំងចាស់បាទចាគាត់ទៅសតដាំដលមានទីឆ្នាំហើយបងប្អូនអើយបាទមើលគាត់ច្រាមដើមវាកាប់ឲ្យដល់នឹងជ័រនឹងជ័រស្អាតណាហើយដើមនេះនិយាយពីអស់តោះដើមចេញញញ100ហ្នឹងបាទហើយមិនណែនាំបងប្អូនរបៀបពង្រាយដើមម្ដងបងប្អូនរបៀបពង្រាយដើមគឺបែបហ្នឹងបាទគឺដាក់ថ្នមបាទមួយចឹង
ជាមួយនឹងសក់ Brovi បាទប្រុសស្អាត Brovi បាទទៅ ហើយសម្រាប់នៅខាងបងប្អូនវិញមិនដឹងថាពង្រីកដើមយ៉ាងម៉េចទេបងប្អូនជួយប្រាប់ផងហើយសម្រាប់ខ្ញុំខាងព្រំដែននេះគឺធ្វើរបៀបហ្នឹងបងប្អូនជាទូទៅហើយអ្នកណាក៏ធ្វើអញ្ចឹងដែរបងប្អូន របៀបដាំបងប្អូនវាញាត់អញ្ចឹងបាទដីម៉ត់ស្រួលដាំហ៎បងប្អូនហើយដឹងដីរឹងឯងដីដំដតស្រួលមែនទែនលឿនហើយត្រង់ស្អាតទឹកដៃបាទសិតតែអ្នកចាស់មកដាំស្អាតបងថ្មីដាំអត់ស្អាតទេបាទកលេចមើលតាក៏ជើងចាស់ដែរបងប្អូនណាអត់វិសោធដាំដលងឆ្អែតដែរតាសង្ឃថាមកចកាអត់មានបច្រាស់មួយទេបាទនេះដោតតែមកដំណើររបស់តាអញ្ចឹងបាទនេះស្អាតណាបងប្អូននេះដីស្រួលដោតទេតាណោះស្រួលឡាតាថារោដីដោតចេះបានតា100 រៃអែមតានឹងឡើងកន្លះទៀតនៅលៀនឡានកន្លះទៀតក៏ស្រួលដោតអញ្ចឹងដែរមើលតែភ្លៀងបងប្អូននេះបងប្អូនកន្លែងយើងដាំហើយបាទអ្នកធ្វើដំឡូងមីបងប្អូនមានអ្វីសប្បាយចិត្តជាងបានដាំដំឡូងនៅដើមខែតាមឆ្នាំចេះទេបងប្អូនគឺសប្បាយចិត្តមែនទែនព្រោះអីដើមវានៅថ្មីល្អបងប្អូនហើយបានដីយើងធ្វើស្អាតចេះទៀតពិតជាសប្បាយចិត្តបងប្អូនមើលទៅវាស្រស់ស្អាតមែនទែនយើងអ្នកចកាធ្វើមិនបងប្អូនមានតែបែបហ្នឹងបាទជាចុងក្រោយក៏សូមអរគុណបងប្អូនដែលតាមដានទស្សនានៅវីដេអូធ្វើកសិកម្មជាពិសេសដំឡូងមីនេះតែម្ដងហើយបងប្អូនមានចម្ងល់អាចសាកសួរបានតើតើនឹងបទពិសោធន៍ផ្សេងៗចែកយល់ផ្សេងៗបាទសូមអរគុណ